ក្រសួងវប្បធម៌ដេកលួយុវជនមនិការរីគុណមវកញ្ញាខ្មែរដែលស្លៀកពាក់មិនសមរម្យតំណាងឲ្យជាតិនៅលើឆាកអន្តរជាតិបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងករណីស្ថាប័ន Miss Grand ក៏ដូចជា Miss Grand កម្ពុជាបានៀបចំឲ្យមានការស្លៀកសម្លៀកបំពាក់លេចលើខុសក្រមមួយចំនួនយ៉ាងណាក៏ដោយតម្រូវទៅតាមកម្មវិធីប៉ុន្តែខុសទៅនឹង ប្របិយនីនឹងទម្លៀមទម្លាប់នឹងខុសទៅនឹងព ਿਆ ព័ន្ធជាមួយនឹងស្ត្រីខ្មែរដែលគាត់លៀកពាក់ចិត្តចုံល្អប៉ុន្តែករណីនេះការលើកឡើងរបស់បងរមអាណេនេះដែលមានការរីគុណចំចំដូច្នោះក៏អោយប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតក្រសួងវប្បធម៌ដេកលក់ឬ បងយើងនិយាយចំចំពោះពេជ្រវតីស្រាវឌី Miss Grand Cambodia 2022ក្រោយពេលដែលបំពេញស្ពេសកកម្មតំណាងឲ្យប្រទេសចូលរួមប្រកួត Miss Grand International 2022ទ្បិតតែកញ្ញាមិនអាចទទួលបានចំណាជ័យលាភីលេខ1ក៏ពិតមែនប៉ុន្តែកញ្ញាឈ្នះបានបក្ដីមួយជួនដល់ប្រជាជនកម្ពុជាក្នុងពេលដែលតំណាងឲ្យប្រទេសជាតិលំដាប់ជ័យលាភីរងទី5គឺ Miss Grand International 2022 តាមរយៈសមត្ថភាពដ៏គួរឲ្យកោតសរសើរនឹងធ្វើឲ្យអាមាចុនមានមោទនភាពលរូបនាងជាងខ្លាំងនោះយ៉ាងណាមិនក្រៅពេលដែលបំពេញបេសកកម្មទទួលបានលទ្ធផលល្អប្រទេសយើងនឹងឃើញហាយកញ្ញាពេជ្របតីសារវឌីក៏បានបន្តបំពេញកាងារជាមួយនឹងស្ថាប័ន MGI បន្តទៀតដែលឃើញថានៅក្នុងថ្ងៃទី27ខែតុលាឆ្នាំ2022នេះបបោកញ្ញារូបនេះបានរំលែកខ្លួន វាឱ្យអ្នកគ្រប់ត្រជាតិនិងអន្តរជាតិឆ្លងកាំងនិងសម្រាប់តតិញ្ញរបស់នាងជាថ្មីគណៈដែរកញ្ញាបានស្លៀកពាក់ឈុតស្បៃក្រីលឺជង្គង់ពោះសាច់ជាមួយនឹងម៉ូតកបោក្បាច់រចនានិងប៉ដិនយ៉ាងស្រស់ស្អាតប្លែកភ្នែកស័កសមជាមួយនឹងរូបរាងយ៉ាងស្រឡូនរបស់នាងស្របពេលដែរទទួលបានពាក្យពេចកោតសរសើរអំពីមហាជនខ្មែរជាអ្នកគ្រប់ជ្រះច្រើន ជាមួយនឹងការបង្រៀនខ្លួនរបស់ពេជ្រវតីសារាវឌីក៏ស្រាប់តែឃើញមានគណនី Facebook របស់យុវជនសម្រាប់ដាល់លើបីឈ្មោះម្នាក់គឺលោកសានដារ៉ាវីតលោកបានធ្វើការបងអស់សារជាមួយនឹងការរីគុណយ៉ាងខ្លាំងក្លាទៅលើពីកសម្ដេចធម៌ធ្ងន់ចំពោះឈុតដំណាងអលបវកញ្ញារូបនេះដែលកំពុងតែធ្វើឲ្យមហាជនអ្នកគ្រប់គ្រងលើវិស័យបវកញ្ញាជាច្រើនអ្នកនិងមានការបញ្ចេញមតិវិនិច្ឆ័យជាមួយនឹង had ផលទៅច្រើនទៅកាន់យុវជនសម្람រូបនេះវិញដោយចំណុយយុវជនសម្람រូបនោះដែលមានឈ្មោះថាសានដារាវីត ਲੋ កបានសុសេះរៀបរាប់ថាអັດជាស្ໄស្រ័យក្រសួងនៃប្រធានអ្នកចាក់កម្ពុជាបើសិនជាយកប្រជាប្រិយភាពក្នុងការយល់ឃើញត្រូវតែមនុស្សមួយចំនួនជិញមកស្លៀបពាក់បែបនេះខ្ញុំសូមមិនគ្រប់គ្រងឡើយវាគឺជាគំរូมันល្អសម្រាប់យុវជនយើងបើសិនជា នេះគឺជាការយល់ខុសរបស់ខ្ញុំសូមអធិស្ឋានអភ័យទោសប៉ុន្តែខ្ញុំផ្ើមសំលៀកបំពាក់មួយឈុតនេះខ្លាំងណាស់ជាមួយនឹងគ្នានេះផងដែរលោកថែមទាំងបញ្ចេញមកទេនៅក្នុងសារបង្ហោះទៀតថាអាស្រ័យអັດជាស្រ័យផងបងប្អូនពេលខ្ញុំឃើញហើយខ្ញុំមានអារម្មណ៍ថាជួលយល់បាល់ហើយអញ្ចឹងខ្ញុំគិតថាមនុស្សប្រុសសាមញ្ញๆក៏ដូចខ្ញុំដែរក្រោយពេលដែលធ្វើការបង្ហោះសារបែបនេះភ្លាម មហាជនអ្នកគ្រប់គ្រងខ្មែរចុចច្រើនបានបង្ហាញការវែកញែកចំពោះពាក្យសម្ដីរបស់យុវជនសម្រាប់រូបនេះយ៉ាងច្រើនយ៉ាងណាមិនក្រោតពេលដែលបង្ហោះសារនេះរួចមិនទាន់បានប៉ុន្មានស្រាប់តែលោកសានដារ៉ាវីតលោកក៏បានលុបការបង្ហោះនោះចេញពីកំណែនៃ Facebook របស់ខ្លួនទាំងស្ងាត់ស្ងាត់ដូចចំណោព័ត៌មាននេះមានប្រណងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ Subscribe នឹង Like